Carl Goss នៅអាយុ3ឆ្នាំ Carl Goss បានប្រាប់ឪពុករបស់គាត់ថាលោកបានវាស់អ្វីមួយខុសនៅលើបញ្ជីប្រាក់ខែរបស់គាត់ហើយគាត់បានវាស់ខុសពិតមែន Carl Goss បានបង្រៀនខ្លួនឯងឲ្យចេះអានកាលគាត់នៅសិក្សាបឋមគ្រូខ្ជិលម្នាក់ឲ្យសិស្សបូកលេខពី1ដល់100ហើយ Goss បានបូកលឿនជាងគេដោយបង្កើតរូបមន្តមួយដែលយើងប្រើប្រាស់រាល់ថ្ងៃ Carl Goss បានស្រាវជ្រាវរកឃើញចម្លើយចំពោះចំណក់គណិតវិទ្យាដែលធ្វើឲ្យគណិតវិទូស្ទាក់ស្ទើរជាច្រើនសតវត្សក្នុងរយៈពេលតែ 2-3 ខែ Carl Frederick Goss ជាបុរសចុងក្រោយដែលបានស្គាល់គណិតវិទ្យាទាំងដងគាត់បានជួយអភិវឌ្ឍទ្រឹស្ដីចំនួនធរណីមាត្រប្រូបាបប្រតិពីវិទ្យាតារាសាស្ត្រទ្រឹស្ដីនៃអនុគមទ្រឹស្ដី potential electromagnetic និង optic William James Siders នៅអាយុ11ឆ្នាំ William James Siders បានចូលសាកលវិទ្យាល័យ Harvard ហើយអាចនិយាយ25ភាសានិងគ្រាមភាសារបស់វាគាត់ក៏បានផលិតភាសាដោយខ្លួនឯងនៅអាយុ8ឆ្នាំនៅវ័យក្មេងគាត់បានពន្យល់ពីវត្ថុវិមាត្រ4វាមើលទៅហាក់ដូចជាគាត់នឹងក្លាយជាអ្នកវិទ្យាសាស្ត្រល្បីឈ្មោះម្នាក់ប៉ុន្តែគាត់ទៅនៅដាច់ពីគេដោយសារគាត់ស្អប់ភាពល្បីល្បាញដែលបានជ្រៀតជ្រែកជីវិតឯកជនរបស់គាត់ពិតណាស់ IQ ត្រូវបានបង្កើតឡើងដើម្បីវាស់បញ្ញារបស់មនុស្សប៉ុន្តែវាមិនមែនត្រឹមត្រូវឥតខ្ចោះទេព្រោះភាពឆ្លៀសវៃជាគំនិតអរូបីដោយសារតែមូលហេតុនេះហើយទើបបណ្ដាលឲ្យចិត្តវិទូឈ្មោះ Howard Gardner បង្កើតទ្រឹស្ដីមួយហៅថាទ្រឹស្ដីនៃពហុប្រាជ្ញា Theory of Multiple Intelligences ខុសពីការប្រឡង IQ របស់ William Stern ដែលផ្ដោតតែទៅលើគណិតវិទ្យាជាចម្បងទ្រឹស្ដីនេះចោទថាមនុស្សទាំងអស់មានប្រាជ្ញាខាងផ្នែកខុសៗគ្នាផ្នែកទាំងនេះមានប្រាជ្ញាខាងធម្មជាតិអ្នកដែលមានបញ្ញាលើធម្មជាតិឬធម្មជាតិវិទូមានសមត្ថភាពរស់នៅក្នុងព្រៃហើយអាចដឹងនៅបំលាស់ប្ដូរទៅលើបរិស្ថានរបស់ពួកគេយ៉ាងឆាប់រហ័សពួកគេអាចស្គាល់និងបែងចែកប្រភេទខុសគ្នានៃរុក្ខជាតិសត្វថ្មជាដើមនៅសម័យបច្ចុប្បន្នសមត្ថភាពទាំងនេះបានផ្លាស់ប្ដូរមករកពិភពបច្ចេកវិទ្យាប្រាជ្ញាខាងតន្ត្រីអ្នកដែលមានប្រាជ្ញាខ្ពង់ខ្ពស់ខាងតន្ត្រីគឺពូកែខាងការស្ដាប់សំឡេងដែលអាចវែកញែកទំនុកបានត្រឹមត្រូវនិងអាចលេងឧបករណ៍បានពូកែអ្នកដែលមានប្រាជ្ញាខាងតន្ត្រីក៏អាចពូកែខាងគណិតវិទ្យាដែរព្រោះវិទ្យាទាំងពីរនេះទាមទារនូវរបៀបគិតស្រដៀងគ្នាប្រាជ្ញាខាងគណិតវិទ្យាអ្នកដែលពូកែខាងគណិតវិទ្យាពូកែគណនានិងប្រើប្រាស់ logic គេពូកែចងចាំនៅសមត្ថកម្មនិងការដោះស្រាយសមីការនិងអាចគិតអំពីមនោគមអរូបីមួយក្នុងការបកស្រាយជាអក្សរនិងរូបមន្តប្រាជ្ញានៃអត្ថិភាពអ្នកដែលមានប្រាជ្ញាខ្ពង់ខ្ពស់ខាងអត្ថិភាពជាអ្នកពូកែខាងទស្សនវិជ្ជាហើយអាចស្វែងរកសំណួរដែលគ្មានចម្លើយជាក់ជាប្រកបហើយតែងតែគិតអំពីជីវិតសាសនាជាដើមប្រាជ្ញារវាងបុគ្គលជាប្រាជ្ញារបស់មនុស្សដែលពូកែខាងការដឹងចិត្តអ្នកដទៃហើយអាចបកស្រាយពីអារម្មណ៍មនុស្សម្នាក់យ៉ាងត្រឹមត្រូវជាពិសេសការទទួលស្គាល់ច្បាស់ពីបំណងរបស់មនុស្សម្នាក់និងមូលហេតុនៃអារម្មណ៍អ្នកដែលមានបញ្ញាផ្នែកនេះគឺជាអ្នកដែលមានទំនាក់ទំនងល្អហើយប៉ុនប្រសពខាងសម្ដែងប្រាជ្ញានៃចលនាវិញ្ញាណរាងកាយអ្នកដែលមានប្រាជ្ញាខ្ពង់ខ្ពស់ខាងចលនាវិញ្ញាណរាងកាយមានការគ្រប់គ្រងសាច់ដុំល្អហើយចូលចិត្តកម្រើកហេតុនេះហើយពួកគេប៉ុនប្រសពខាងសកម្មភាពដែលទាមទារចលនាជាច្រើនដូចជាកីឡានិងរបាំប្រាជ្ញាភាសាមនុស្សដែលមានប្រាជ្ញានេះអាចចងចាំពាក្យល្អហើយអាចប្រើប្រាស់ពាក្យដ៏ឥតខ្ចោះហើយពូកែខាងកំណាត់ការអាននិងការសរសេរពួកគេអាចរៀនភាសាបានលឿនជាងអ្នកដទៃប្រាជ្ញាចំពោះខ្លួនឯងជាប្រាជ្ញានៃការយល់ការគិតនិងអារម្មណ៍របស់ខ្លួនឯងបានល្អពួកគេពូកែខាងលើកទឹកចិត្តខ្លួនឯងនិងទទួលស្គាល់ចំណុចខ្លាំងនិងចំណុចខ្សោយរបស់ខ្លួនឯងដើម្បីសម្រេចគោលដៅបុគ្គលដែលពូកែខាងផ្នែកនេះភាគច្រើនជាទស្សនវិទូនិងចិត្តវិទូពីព្រោះវាក៏ទាមទារការយល់ដឹងអំពីអាការៈមិនឥតខ្ចោះរបស់មនុស្សប្រាជ្ញាខាងគម្លាតជាប្រាជ្ញាខាងការមើលផែនទីគូររូបនិងសកម្មភាពផ្សេងៗទៀតដែលទាមទារការស្រមើស្រមៃពីរូបរាងអ្នកដែលពូកែខាងផ្នែកនេះអាចគូររូបវត្ថុមួយក្នុងជ្រុងមួយផ្សេងទៀតដោយមិនចាំបាច់មើលវាហើយមិនងាយវង្វេងផ្លូវតើអ្នកជឿទៅលើការវាស់ប្រាជ្ញាតាមរយៈ IQ របស់ William Stern ឬក៏ទ្រឹស្ដីនៃ Multiple Intelligences របស់ Howard Gardner សូមប្រាប់នៅ comment ខាងក្រោម